សោមក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីស្រីនេះទទួលបានសេវាកម្មសម្អាតធ្មេញនិងពិនិតធ្មេញពីពេទ្យធ្មេញល្បីមួយកន្លែងកាលពីពេលថ្មីថ្មីកន្លងទៅនេះនៅតាមបណ្ដាញសង្គម Facebook មានការចែករំលែកតតៗគ្នានឹងលឹកសរសើរពីសម្ភោះកុមារីយ៉ាងស្រីនិនដែលមានអាយុ11ឆ្នាំសម្បោស្រអែម ក្រៅពីការសិក្សានាងដល់លក់ចេឆាបក្នុងសហគមន៍ដាដាំមិនតែប៉ុណ្ណោះកុមារីរូបនេះមានសម្លេងពីរោះនិងតែងប្រើប្រាស់ទឹកដមសម្លេងរបស់ខ្លួនច្រៀងឲ្យភ្ញៀវទស្សនាស្ដាប់ដើម្បីលក់ចេឆាបប៉ុន្តែនាងមានក្តីស្រមៃមួយគឺចង់ក្លាយទៅជាអ្នកចម្រៀងនិងជាគ្រូបង្រៀនម្នាក់នៅថ្ងៃអនាគតរូបភាពនិងវីដេអូច្រៀងចម្រៀងរបស់កុមារីយ៉ងស្រីនេះ ដែលបានបង្ហោះនៅលើបណ្ដាញសង្គមត្រូវបានសាធារណជនចាប់អារម្មណ៍តាមរយៈសម្រាប់ធម្មជាតិនឹងការច្រៀងរបស់នាងក្រ ாய் សកម្មភាពទាំងនេះបានធ្វើឲ្យតារាកំ pl ែងនៃពេកមីតេតងកុមារីយ៉ងស្រីនិនមកកាន់រិទ្ធធនីភ្នំពេញដើម្បីថតខ្សែភាពយន្តលှឹះពីនេះទៅទៀតបន្ទាប់ពីថតរឿងជាមួយលោកពេកមីហើយឃើញថាមានសម្អាងកាយជាច្រើនបានតេតងប្អូនស្រីថតជាបន្តបន្ទ ाम កំពុងពេលស្នាក់នៅក្រុងភ្នំពេញនៅផ្ទះរបស់លោកពាក់មីហើយបងអូនស្រីក៏ទទួលបានសេវាកម្មសម្អាតធ្មេញនិងព្យាបាលធ្មេញពីសមណៈតនពេនដល់ល្បីមួយកន្លែងថែមទៀតផងដោយនៅក្នុងនោះតាមរយៈគណនី Facebook របស់តនបណ្ដិនដែលមានឈ្មោះថាឈួនសូស្ដីនៅថ្ងៃនេះបានឲ្យដឹងបែបនេះថាថ្ងៃនេះក្មួយស្រីយ៉ងស្រីនីនបានមកជួបខ្ញុំផ្ទាល់ហើយ នៅក្រៅគាត់គូអោយស្រឡាញ់និងរស់រាយណាស់ខ្ញុំបានធ្វើការសំអាតថ្មីនិងពិនិត្យថ្មីជូនបងអូនស្រីប្រមទាំងឧបត្ថម្ភថវិកាមួយចំនួនសម្រាប់គាំទ្រការសិក្សាថ្ងៃនេះគាត់ត្រឡប់ទៅមណ្ឌលគិរីវិញហើយជូនពោក្មួយរៀនពូកែដើម្បីសម្រេចបំណងនាថ្ងៃអនាគតចា៎លោកគ្រូប៉ែតចាត់ធัวរូបនេះ បានធ្វើការសម្អាតថ្មីក៏ដូចជាព្យាបាលថ្មីជួនប្អូនស្រីយ៉ាងស្រីនិតដោយឥតកិតថ្លៃថែមទាំងផ្តល់ថាវិការមួយចំនួនជួនដល់ប្អូនស្រីថែមទៀតផងពិតជាគួរឲ្យសរសើរណាស់ហើយថ្ងៃនេះប្អូនស្រីក៏ត្រូវត្រឡប់ទៅខេត្តមណ្ឌលគិរីវិញផងដែរដើម្បីបន្តការសិក្សារបស់ប្អូនជួនប្អូនឲ្យប្អូនជោគជ័យក្នុងការសិក្សាក៏ដូចជាសម្រេចបំណងប្រាថ្នាដែលប្អូនចង់ធ្វើនាថ្ងៃអនាគត ជាហើយតេកតងនឹងព័រមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមុខតាមด้านព័រមេនជាបន្តទៀតដែលតេកតងទៅនឹងនៅតែខ្លាំងព្រៀបស្វ័តស៊ីថ្លៃជរៀងតាមប៉ុចទរទួមិនធម្មតាគ្មានតារាណាវ៉ាបានចាចង់នឹងថាទៅលោកព្រៀបស្វ័តស៊ីថ្លៃប្រមាណនោះឥឡូវយើងតាមด้านព័រមេនលំអិតទាំងអស់គ្នា ដតារាចម្រៀងហងមេលោកព្រាបសវតដែលខ្លៃទៅជាតារាចម្រៀងកាឡាស៊ីជាង2ខែនេះមានពរមមានថាតម្លៃខ្លួនរបស់លោកនៅតែខ្ពង់ថាដៃអស់តារាចម្រៀងជូមកព្រោះជ្រៀងតាមកម្មវិធីប្រកបដឹកត្រៃទូរទស្សន៍មួយកម្មវិធីស៊ីថ្លៃដល់ទៅ2500ដុល្លារនេះបើតាមការបង្ហើបឲ្យដឹងពីអ្នកគ្រប់ក្រងកម្មវិធីប្រកបដឹកត្រៃម្នាក់ដែលសុំមិនឲ្យដាក់ឈ្មោះអ្នកហៅតារាចម្រៀងសម្តែងលឺឆាក CTN ជាច្រើនឆ្នាំមកហើយនោះ ថាបើកុំតែខូវីដ19ម្លោះហើយព្រៀបស្វាត់ក៏នៅតែត្រូវប៉ាន់ច្រៀងតាមខេតដូចមុនដដែលហើយបើឡើងទូរទស្សន៍ម្ដងយក2500ដុល្លារនោះមានន័យថាការច្រៀងនៅឆាកធំធំនៅខេតព្រៀបស្វាត់ស៊ីថ្លៃមិនក្រោម3000ដុល្លារនោះទេលោកបង្ហើបឲ្យដឹងថាកំឡុងមកលោកធ្លាប់ហៅតារាជួមុខลំដាប់ Grade A ជាច្រើនដួងមុខហើយដែលតំឡៃពួកគេប្រហាក់ប្រហែលគ្នា គឺច្រៀងមួយកម្មវិធី4ទៅ5បတ်ស៊ីថ្លៃ1000ដុល្លារព្រ៉ុន្តែមានតែប្រៀបសវັດទេដែលនៅតែថ្លៃមួយគុណនិង2ដដែលប្រៀបសវັດបានចាញ់បတ်ចម្រៀងបុកលឿនទីផ្សារជាបន្តបន្តតាំងពីទៅរួមត្រនុំនៅកលាស៊ីព្រ៉ុន្តែមហាជននៅតែមិនទាន់មានការគាំទ្រខ្លាំង ដោយកាននៅហងមេះឡើយព្រោះតាមបណ្ដាកម្មវិធីសិល្បៈជាច្រើនគេឃើញមានការนิยมចាក់ស្ដាប់ឬច្រៀងតែបတ်រៀបស្វាត់ចាស់ចាស់នៅហងមេះឡើងវិញខណៈដែលគូប្រជែងរបស់លោកគឺកាមេរ៉ាស្រីមុនក៏ប៉ុន្តែមានទឹកបាត់លេបក្រោយផ្ទុះបាត់បើកពឿនយ៉ាងណាអ្នកជំនាញសិល្បៈលោកនូសឹមបានអះអាងថា ប្រៀបស្វាត់កើតមកដល់ពេលនេះមិនទាន់ធ្លាក់ចុះទេហើយអាចលបិលលបាញ់បាន10ឆ្នាំទៅមកទៀនអាស្រ័យលើកតាសុខភាពជាក់ស្ដែងព្រោះប្រៀបស្វាត់ជាអ្នកចម្រៀងដែលមានលក្ខណៈជួនស្តង់ដាអន្តរជាតិពន្តាយមជ្ឈដ្ឋានមហាជនបានលើកឡើងថារលកក្រោយច្រានរលកមុនអញ្ចឹងហើយបើប្រៀបស្វាត់គ្មានបတ်ផ្ទុះខ្លាំងដោយកាលនៅច្រៀងនៅហងមីសនោះទេខមរៈស្រីមុននឹងកាន់តែមានសង្ឃឹមខ្ពស់ក្នុងការ ការកាប់ដំណើរជំនួសព្រៀបស្វ័តនៅហងមីជាមិនខានចាពិតជាមិនធម្មតានោះទេលុបព្រៀបស្វ័តនៅតែជាតារាមួយរំដែលខ្លាំងក្លាដល់ដដែលដោយសារតែឡើងច្រៀងកម្មវិធីទូរទស្សន៍ម្ដងស៊ីថ្លៃដល់ទៅ2500ដុល្លារដែលតារាក្រេត A ក្នុងប្រទេសយើងជាចរន្តដួងទៀតគឺត្រឹមតែ1000ដុល្លារអោះហើយដូច្នេះមានន័យថាលោកព្រៀបស្វ័តខ្លាំងវាដាច់គេតែម្ដង ចំណែកឯតាមខេតវិញលោកស៊ីថ្លៃមិនក្រោម3000ដុល្លារនោះឡើយដោយសារតែបញ្ហាខូវីដនេះធ្វើឲ្យលោកព្រាបសវណ្ណខាតប្រាក់ចំណូលមិនតិច10000ដុល្លារឡើយចា៎ហើយតេកតងនឹងព័ត៌មាននេះដែរសូមបញ្ចប់តែត្រឹមនេះសូមជួយ subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា